នៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹង giveaway ស្បែកជើងបាល់ទាត់របស់ខ្ញុំមកគូមកគូនេះ Superfly 6 size លេខ41 26សង់ទីម៉ែត្រអញ្ចឹងស្បែកជើងមកគូនេះតាំងពីទិញមកខ្ញុំបានប្រើប្រហែលជាខ្ទង់3 4 5ដងបន្ទាប់មកទៀតក៏ខ្ញុំលែងសូវប្រើដោយសារតែភាគច្រើនខ្ញុំប្រើ Adidas X Speed Flow ហើយនិង Hyper Venom 3របស់ខ្ញុំអញ្ចឹងលក្ខខណ្ឌងាយៗសម្រាប់អ្នកទាំងអស់គ្នាដែលចង់បានស្បែកជើងមកគូនោះគ្រាន់តែ comment នៅក្នុងវីដេអូខ្ញុំទៅអញ្ចឹងថ្ងៃច័ន្ទពេលយប់ខ្ញុំនឹងចាប់ដោយធ្វើរបៀបនេះខ្ញុំនឹងអត់មើលទេហើយខ្ញុំចុចចំណាគេខ្ញុំឃើញឈ្មោះខ្ញុំនឹងបង្ហាញបន្តមកទៀតខ្ញុំនឹងតាក់ទងទៅគាត់ផ្ទាល់ហើយសម្រាប់អ្នកនៅខេត្តខ្ញុំនឹងផ្ញើទៅឲ្យដល់ខេត្តហើយខ្ញុំចេញថ្លៃសេវាផ្ញើឲ្យទៀតអញ្ចឹងសម្រាប់អ្នកដែលបានទៅវិញនៅភ្នំពេញឬក៏នៅខេត្តអញ្ចឹងអ្នកទាំងអស់គ្នាអត់មានត្រូវចំណាយលុយសំបីតែ100រៀលទេអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែល comment នៅក្នុងវីដេអូខ្ញុំនឹងដឹងលទ្ធផលនៅថ្ងៃច័ន្ទពេលយប់ខ្ញុំនឹងចាប់ដោយយុតិធម៌បំផុតហើយខ្ញុំនឹងផ្ញើទៅហើយនឹងតាក់ទងទៅគាត់តាមឆាតដើម្បីដឹងថាគាត់នៅខេត្តឬក៏នៅភ្នំពេញដើម្បីផ្ញើស្បែកជើងទៅឲ្យគាត់អញ្ចឹងសម្រាប់វីដេអូហ្នឹងគឺមានតែប៉ុណ្ណឹងទេរងចាំមើលទាំងអស់គ្នានៅថ្ងៃច័ន្ទពេលយប់ថាណាគេជាអ្នកឈ្នះស្បែកជើងហ្នឹងអរគុណ